Fidel Castro បិតាបដិវត្តគុយបាត្រូវបានចារកម្មអាមេរិកប៉ុនប៉ងធ្វើឃាតរហូតដល់ទៅ638ដងក្នុងពេលកាន់អំណាច49ឆ្នាំលោក Fidel Castro គឺជាបិតាបដិវត្តគុយបាដែលបានដឹកនាំប្រទេសនេះអស់រយៈពេល49ឆ្នាំគិតចាប់ពីឆ្នាំ1959ដល់ឆ្នាំ2008ក្រោយកំចាត់លោក Fulgencio Batista ដែលជាប្រធានាធិបតីផ្ដាច់ការក្រោមមនោគមវិជ្ជា Marx Lenin និងជាអ្នកជាតិនិយមគុយបាមួយរូប Castro ក៏បានក្លាយជាអគ្គលេខាធិការទី1ធំបំផុតរបស់គណបកកុម្មុយនីគុយបាដែលជាគណៈបកកាន់អំណាចក្នុងប្រទេសនេះផងដែរកាស្ត្រូគឺជាវីរៈបុរសម្នាក់ដែលបានផ្ដល់ក្តីសង្ឃឹមជាថ្មីដល់ប្រទេសគុយបាដោយបានកំចាត់ប្រធានាធិបតីផ្ដាច់ការបាទីស្តានៅឆ្នាំ1959បន្ទាប់ពីក្លាយជាអ្នកដឹកនាំប្រទេសកាស្ត្រូថែមទាំងបានជួយអភិវឌ្ឍប្រទេសបានល្អជាងលោកបាទីស្តាដោយធ្វើនយោបាយអព្យាក្រឹតមិនចូលបកសម្ព័ន្ធមានផែនការដឹកនាំប្រទេសត្រឹមត្រូវតាមរយៈការធ្វើបដិវត្តទាំងនយោបាយសេដ្ឋកិច្ចនិងសង្គមទៀតផង Fidel Castro កើតនៅថ្ងៃទី13ខែសីហាឆ្នាំ1926នៅភូមិតូចមួយក្នុងខេត្តអូវៀនប្រទេសគុយបាក្នុងគ្រួសារអន្តោប្រវេសន៍ជាតិអេស្ប៉ាញដែលជាគ្រួសារកសិករមានជីវភាពធូរធារមួយលោកជាមនុស្សឆ្វេងនិយមដែលប្រឆាំងនឹងរដ្ឋាភិបាលនិងបានដើរតាមមនោគមវិជ្ជា Marx Leninគណៈពេលដែលលោកសិក្សាផ្នែកច្បាប់នៅសាកលវិទ្យាល័យ Havana ដែលជាសាកលវិទ្យាល័យដ៏ល្បីស្ថិតក្នុងរដ្ឋជីនីនៃប្រទេសគុយបានៅក្នុងឆ្នាំ1953បន្ទាប់ពីបានដើរចូលក្រុមឧទាមដែលប្រឆាំងនឹងពួកស្ដាំនិយមរបស់រដ្ឋាភិបាលនៅក្នុងសាធារណរដ្ឋ Dominican និង Colombia Castro មានគម្រោងផ្ដួលរំលំរដ្ឋបាលរបស់លោកប្រធានាធិបតីផ្ដាច់ការ Batista ដោយធ្វើការបះបោរមួយនៅតំបន់ Moncada Barat ប៉ុន្តែទទួលបរាជ័យវិញការបរាជ័យនេះធ្វើឲ្យលោកត្រូវបានចាប់ខ្លួននិងត្រូវបានអាជ្ញាធររបស់លោក Batista ផ្ដន្ទាទោសដាក់ពន្ធនាគារ30ឆ្នាំទោះជាយ៉ាងណាបន្ទាប់ពីជាប់គុកបានមួយឆ្នាំលោកត្រូវបានទទួលការលើកលែងទោសវិញក្រោយមានសេរីភាពវិញកាស្ត្រូបានធ្វើដំណើរទៅកាន់ប្រទេសមិចស៊ីកូហើយប្រកាសបង្កើតក្រុមបដិវត្តមួយឈ្មោះថាការរើបម្រាស់ថ្ងៃទី26ខែកក្កដា The 26th of July Movement ជាមួយប្អូនប្រុសលោកឈ្មោះថា Raul Castro និងលោក Ernesto Che Guevara ដែលជាអ្នកដើរតាមមនោគមវិជ្ជា Marx Lenin ដូចគ្នាបុរសទាំង33រូបនេះបានចំណាយពេលរួមគ្នាអស់រយៈពេល3ឆ្នាំដើម្បីបង្កើតតបព្រៃក្នុងការទៅវិផ្ដួលរំលំលោកបាទីស្តានៅឆ្នាំ1959កាស្ត្រូបានចូលមកក្នុងប្រទេសគុយបាវិញដោយមានគ្នាត្រឹមតែ7នាក់និងអាវុធ7ដើមតែប៉ុណ្ណោះទោះជាយ៉ាងនេះក្តីលោកបានអូសទាញប្រជាពលរដ្ឋឲ្យចូលរួមគម្រោងផ្ដួលរំលំរដ្ឋបាលផ្ដាច់ការរបស់លោកបាទីស្តារហូតតរតែបានជោគជ័យនៅឆ្នាំដដែលនោះបន្ទាប់ពីដាតួនីតិយ៉ាងធំក្នុងការផ្ដួលរំលំរដ្ឋបាលលោកបាទីស្តាលោកកាស្ត្រូបានក្តោបក្តាប់ទាំងអស់រួមមានទាំងអំណាចយោធានិងនយោបាយរបស់គុយបាទាំងមូលក្នុងនាមជានាយករដ្ឋមន្ត្រីតែម្ដងក្នុងនាមជាប្រទេសស្ថិតមួយដែលនៅក្នុងប្លុកកុម្មុយនីរបស់សហភាពសូវៀតលោកកាស្ត្រូតែងតែត្រូវបានសហរដ្ឋអាមេរិករំខានការដឹកនាំនឹងចង់ផ្ដួលរំលំរបបដឹកនាំរបស់លោកមិនលួចពេលសោះឡើយហើយអាមេរិកព្រមទាំងបានកាត់ផ្ដាច់ការទូតជាមួយគុយបាថែមទៀតផងយោងតាមសារព័ត៌មាន The Guardian និង Wikipedia បានសរសេរថាអាមេរិកបានប៉ុនប៉ងធ្វើឃាតលោក Castro រហូតដល់ទៅ638ដងប៉ុន្តែមិនបានសម្រេចនោះទេក្នុងនោះ13ផ្ដួលរំលំលោក Castroគេឃើញអាមេរិករៀបចំគម្រោងសំខាន់សំខាន់ចំនួន3រួមមានការបង្កើតទីភ្នាក់ងារធ្វើឃាត Assassination ការរាំងខ្ទប់ផ្នែកសេដ្ឋកិច្ច Economic Blockade និងការវិប្រហារនៅឈូងសមុទ្រជ្រូក Bay of Pig Invasion នៅឆ្នាំ1961ឆ្លើយតបនឹងការប៉ុនប៉ងរបស់អាមេរិក
លោកកាស្ត្រូបានងាកទៅចាប់ដៃជាមួយសហភាពសូវៀតកាន់តែខ្លាំងទៅខ្លាំងទៅនិងថែមទាំងអនុញ្ញាតឲ្យសហភាពសូវៀតដាក់អាវុធនុយក្លេអ៊ែរនៅដែនកោះរបស់ខ្លួនដែលមានប្រវែងជាង100គីឡូម៉ែត្រតែប៉ុណ្ណោះពីទឹកដីអាមេរិកការដាក់អាវុធនុយក្លេអ៊ែរនៅក្នុងឆ្នាំ1962លើដែនកោះគុយបានីមិនត្រឹមតែអាចការពាររដ្ឋបាលលោកកាស្ត្រូបានប៉ុណ្ណោះទេហើយថែមទាំងអាចធ្វើឲ្យសូវៀតងាយទប់ទល់នឹងសង្គ្រាមត្រជាក់ជាមួយអាមេរិកផងដែរដោយសារជំនាន់កាស្ត្រូមិនសេពគប់អាមេរិកនៅតែបន្តដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើគុយបារហូតដល់សប្តាហ៍ថ្ងៃនេះកាស្ត្រូបានធ្វើកំណែទម្រង់គុយបាឲ្យទៅជារដ្ឋសង្គមនិយមក្រោមការគ្រប់គ្រងរបស់គណបកកុម្មុយនីសតែមួយនិងប្រកាន់ការដឹកនាំតាមទ្រឹស្ដីម៉ាក់លេនីនគួរជម្រាបថាតាមរយៈកំណែទម្រង់ប្រទេសបែបនេះមានតែគុយបាប៉ុណ្ណោះដែលបានធ្វើមុនគេបើរាប់តែប្រទេសស្ថិតនៅអត្តកូលគឺបានន័យថាពាក់កណ្ដាលភូកូលបែកខាងលិចការរៀបចំគោលនយោបាយសេដ្ឋកិច្ចវិស័យសុខាភិបាលនិងវិស័យអប់រំត្រូវបានស្ថិតក្រោមការគ្រប់គ្រងរបស់រដ្ឋបាលយ៉ាងយកចិត្តទុកដាក់បំផុតចំពោះកិច្ចការបរទេសកាស្ត្រូគ្រប់គ្រងក្រមបដិវត្តដែលប្រឆាំងនឹងរបបចក្រពត្តិនិយមហើយលោកក៏គ្រប់គ្រងដែរនៅក្នុងការបង្កើតរបបដឹកនាំតាមបែបម៉ាក់លេនីននៅប្រទេសឈីលីតាមរយៈការបញ្ជូនទ័ពទៅជួយសម្ព័ន្ធមិត្តក៏ដូចជាបញ្ជូនក្រុមវិជ្ជសាស្ត្រក្រៅប្រទេសផងដែរសកម្មភាពនេះគួបផ្សំនឹងការដឹកនាំរបស់ខ្លួនលោកកាស្ត្រូដែលប្រកាន់យកចលនាមិនចូលបក្សសម្ព័ន្ធនៅឆ្នាំ1979ដល់ឆ្នាំ1983ធ្វើឲ្យប្រទេសគុយបាលេចធ្លោកាន់តែខ្លាំងឡើងនៅលើឆាកអន្តរជាតិនៅឆ្នាំ1991ក្រោយពីសហភាពសូវៀតដួលរលំទៅគុយបាបានបាត់បង់បង្អែកសេដ្ឋកិច្ចប៉ុន្តែលោកកាស្ត្រូនៅតែអាចទប់សេដ្ឋកិច្ចខ្លួនឲ្យជាប់បានដោយដឹកនាំគុយបាឆ្លងកាត់វិបត្តិសេដ្ឋកិច្ចដ៏ធំមួយដែលមានឈ្មោះថា Special Period ទៀតផងនៅឆ្នាំ2000កាស្ត្រូបានពង្រីកសម្ព័ន្ធភាពទៅអាមេរិកឡាទីនរួមមានជាមួយអតីតប្រធានាធិបតីវេណេស៊ុយអេឡាគឺលោកអ៊ូហ្គោ ចាវេសនិងចូលរួមចុះហត្ថលេខាធ្វើជាសមាជិករបស់អង្គការអន្តររដ្ឋាភិបាលអាល់បាផងដែរនៅឆ្នាំ2006កាស្ត្រូបានទេតំណែងទៅឲ្យប្អូនប្រុសរបស់លោកដែលជាអនុប្រធានាធិបតីក្នុងការកាន់កាប់រដ្ឋាភិបាលជំនួសវិញគួរកត់សម្គាល់ថាលោករ៉ាអ៊ូលកាស្ត្រូប្អូនប្រុសរបស់លោកហ្វីដែលកាស្ត្រូត្រូវបានសភាជាតិបោះឆ្នោតឲ្យក្លាយជាប្រធានាធិបតីនៅឆ្នាំ2008គឺ2ឆ្នាំបន្ទាប់ពីបងផ្ទេតំណែងឲ្យដឹកនាំប្រទេសក្នុងនាមជាប្រមុខរដ្ឋដែលកាន់តំណែងយូរជាងគេបំផុតនៅសតវត្សទី20និង21ពោលពីឆ្នាំ1959ដល់ឆ្នាំ2008លោកកាស្ត្រូត្រូវបានគេបញ្ចេញមតិផ្ទុយគ្នាពីប្រជាជនជុំវិញពិភពលោកប៉ុន្តែប្រជាជនលោកមួយភាគធំនិងអ្នកគ្រប់គ្រងលោកបានចាត់ទុកថាគាត់គឺជាជើងឯកនៃសង្គមនិយមនិងប្រឆាំងនឹងរបបចក្រពត្តិនិយមគណៈលោកជាមនុស្សម្នាក់បានជួយឲ្យមានកំណើនសេដ្ឋកិច្ចនិងបង្កើតយុត្តិធម៌សង្គមបានល្អនិងជាពិសេសធានាឯករាជ្យភាពរបស់គុយបាពីអនុត្តរភាពរបស់សហរដ្ឋអាមេរិកចំណែកក្រុមអ្នករិះគន់វិញបានចាត់ទុកលោកថាគឺជាជនផ្ដាច់ការមួយដែលរំលោភសិទ្ធិមនុស្សនិងធ្វើឲ្យសេដ្ឋកិច្ចមិនដំណើរការទៅវិញទោះជាយ៉ាងនេះក្តីការតស៊ូក្នុងជីវិតរបស់កាស្ត្រូលោកត្រូវបានគេផ្ដល់រង្វាន់អន្តរជាតិជាច្រើននិងមានឥទ្ធិពលយ៉ាងខ្លាំងទៅលើបុគ្គលនិងក្រុមផ្សេងៗគ្នានៅទូទាំងពិភពលោកផងដែរសូមបញ្ជាក់ថាលោកហ្វីដែលកាស្ត្រូបានបាត់បង់ជីវិតក្នុងជនមានអាយុ90ឆ្នាំដោយជរាពាធកាលពីថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2016